បើនិយាយពីគុណសម្បត្តិនិងសមត្ថភាពក្នុងការដឹកនាំគ្រួសារវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចចាត់ទុកថាជាបិតាដ៏គំរូមួយដែលពូកែអប់រំបុត្រធីតារបស់លោកឲ្យខិតខំរៀនសូត្រក្រេបយកចំណេះវិជ្ជាដើម្បីអាចមានសមត្ថភាពឈរជើងពីខ្លួនឯងបានលោកបានប្រឈមផ្ដាំបុត្រាបុត្រីរបស់លោកឲ្យបានរៀនសូត្រខ្ពង់ខ្ពស់ស្ទើរផុតកំពូលលោកហ៊ុនម៉ាណែតដែលជាកូនប្រុសច្បងរបស់លោកបានរៀនចប់ថ្នាក់អនុបណ្ឌិត នៅសាលាយោធាដល់បីឈ្មោះមួយនៅសហរដ្ឋអាមេរិករួចលោកបានទៅបន្តយកថ្នាក់បណ្ឌិតទៀតនៅប្រទេសអង់គ្លេសរីឯកូនប្រុសបន្តពីអ្នកទៀតគឺលោកហ៊ុនម៉ាណីនិងលោកហ៊ុនម៉ាណិតសុទ្ធតែបានទទួលការអប់រំថ្នាក់អនុបណ្ឌិតនៅប្រទេសលោកខាងលិចនិងប្រទេសចម្រើនជឿនលឿននានាមានប្រទេសបារាំងអាមេរិកនិងអូស្ត្រាលីជាដើមបុត្រីបីរូបទៀតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏មិនចាញ់បងប្អូនប្រុសរបស់គាត់ទាំងបីអ្នកទ
ដែលមនុស្សភាគច្រើនស្រមៃចង់បានក្នុងការទុកដាក់គូស្រករវិញលោកហ៊ុនសែនក៏ពិនិត្យជ្រើសរើសយកកូនប្រសាចេញពីពូជអម្បូរអ្នកមានឋានៈក្នុងសង្គមខ្ពង់ខ្ពស់ណាស់មិនមែនឲ្យទៅយកកូនអ្នកក្រីក្រស្រុកស្រែចំការនោះទេកិច្ចខិតខំប្រឹងប្រែងទាំងអស់នេះសុទ្ធតែជាការខំធានាឲ្យបានថាកូនចៅរបស់លោកមានលំនឹងទៅថ្ងៃអនាគតទោះជាខ្ញុំផ្ដើមបុត្រាបុត្រីឲ្យមានចំណេះវិជ្ជាខ្ពង់ខ្ពស់មានទ្រព្យសម្បត្តិមានអំ
ដែលកូនប្រសានិងកូនបង្កើតលោកហ៊ុនម៉ាណីកូនប្រុសបង្កើតរបស់លោកទាំងកូនប្រសានិងកូនបង្កើតលោកហ៊ុនម៉ាណីកូនប្រុសបង្កើតរបស់លោកនឹងឈរឈ្មោះជាតំណាងរាស្ត្រមណ្ឌលកំពង់ស្ពឺឯលោកឌីវិជាកូនប្រុសរបស់លោកហ៊ុនសែននឹងឈរឈ្មោះជាតំណាងរាស្ត្រមណ្ឌលស្វាយរៀងនៅក្នុងការបោះឆ្នោតជាតិនាខែកក្កដាខាងមុខនេះជាការពិតណាស់កូនចៅរបស់លោកហ៊ុនសែនប្រសិនបើអត់ពីលោកទៅក៏ពួកគេមានសមត្ថភាពគ្រប់គ្រា
ពីការខិតខំយ៉ាងអស់ពីសមត្ថភាពរបស់ឪពុកតើយុវជនណាដែលមានស្រមៃចង់បានឪពុកដែលចេះទំនុកបំរុងកូនចៅឲ្យមានស្ថិរភាពនិងឯករាជ្យក្នុងជីវិតដោយលោកហ៊ុនសែននោះយុវជនខ្លះទោះជាមិនមានសំណាងបានកើតជាកូនលោកហ៊ុនសែនក៏ដោយចុះគ្រាន់តែលោកបានចែកអាវពីហ៊ានឲ្យដើរទៅវាស់ដីដែលសល់ពីចិនវិនិយោគរាប់ថាមានវាសនាខ្ពស់ណាស់ទៅហើយបើនិយាយពីគុណសម្បត្តិនិងសមត្ថភាពក្នុងការដឹកនាំប្រទេសវិញ លោកហ៊ុនសែនក៏ត្រូវបានមជ្ឈដ្ឋានជាតិនិងអន្តរជាតិចាត់ទុកថាជាបុរសខ្លាំងមួយរូបនៅលើពិភពលោកនេះក្នុងការបោះឆ្នោត3អាណត្តិកន្លងទៅនេះលោកឈ្នះឆ្នោតជានាយករដ្ឋមន្ត្រីរហូតបើទុកជាលោកចាញ់ឆ្នោតកាលពីអាណត្តិទី1ក្តីក៏លោកនៅតែបានតំណែងជានាយករដ្ឋមន្ត្រីទី2រួចបណ្ដេញនាយករដ្ឋមន្ត្រីទី1ដែលឈ្នះឆ្នោតចេញពីតំណែងបានដែរការសិក្សាមួយរបស់សហរដ្ឋអាមេរិកក្រោមចំណងជើងថាកម្ពុជាការសម្របសម្រួលឬ
ដឹកនាំប្រទេសដោយយកតាមប្រព័ន្ធមួយបែបដែលគេឲ្យឈ្មោះថាទំនាក់ទំនងរវាងអ្នកឧបត្ថម្ភនិងអ្នកពឹងពាក់ឬជាភាសាអង់គ្លេសថា patron client relationship ប្រព័ន្ធដឹកនាំនេះមានន័យថាអ្នកកាន់អំណាចដើរតួជាអ្នកឧបត្ថម្ភទៅលើអ្នកដែលស្វែងរកប្រយោជន៍ប្រយោជន៍ទាំងនេះរួមមានអំណាចបុណ្យស័ក្តិឬក៏រូបងារផ្សេងៗឱកាសការងារប្រាក់កាសឬទ្រព្យសម្បត្តិជាដើម អ្នកដែលបានប្រយោជន៍ពីការឧបត្ថម្ភទាំងនេះត្រូវតែស្មោះស្ម័គ្រនឹងអ្នកឧបត្ថម្ភវិញស្មោះស្ម័គ្រកាន់តែខ្លាំងទទួលផលប្រយោជន៍កាន់តែច្រើនឯកសារបញ្ជាក់ថាគឺដោយការដឹកនាំតាមប្រព័ន្ធនេះហើយបានជាគណៈបព្វប្រជាជនកម្ពុជាអាចដាក់ការទូតត្រាទៅលើបុគ្គលនិងស្ថាប័នជាតិទាំងមូលបានដោយមិនអាចឲ្យមានឯករាជ្យឈរដោយខ្លួនឯងបានកូពីការដឹកនាំគ្រួសារកូនចៅខ្លួនឲ្យរឹងមាំស្ថាប័នសំខាន់ទាំងអស់នៅក្នុងប្រ
ទីដែលលោកហ៊ុនសែនបានទៅដល់បើសុំសាលាមួយខ្នងជួនកាលលោកផ្ដល់ជូនពីរសុំប្រឡាយទឹកមួយខ្សែលោកបន្ថែមជូនមួយខ្សែទៀតលើសពីសំណូមពរជាមួយនឹងទឹកចិត្តសប្បុរសនេះលោកតែងអំពាវនាវថាត្រូវតែបោះឆ្នោតជូនគាត់ទើបបានទទួលសាលារៀនឬប្រឡាយទឹកសម្រាប់ធ្វើស្រែនេះទៀតប្រហែលជាលោកហ៊ុនសែនទទួលស្គាល់ថាអ្វីៗទាំងអស់មិនអាចរីកហើយត្រូវតែពឹងផ្អែកទៅលើលោកហើយបានជាលោកតែងតែពោលថាអត់ពីលោកទៅស្រុកទេមិនអាច
ប្រសិនបើអ្វីដែលលោកហ៊ុនសែនមានប្រសាសន៍នោះជាការពិតលោកប្រហែលជាយកចិត្តទុកដាក់ក្នុងការពង្រឹងក្រុមគ្រួសាររបស់លោកជាងការដឹកនាំប្រទេសជាតិឲ្យរឹងមាំដោយមិនចាំបាច់ពឹងផ្អែកទៅលើរូបលោកតែម្នាក់ឯងនោះខ្ញុំជួនច័ន្ទបុត្រវិទ្យុអេស៊ីសិត